វៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតរតនតិយស្សៈជុំកណាសុំមស្ការក្រាបថ្វាយបង្គំទូដៃចំពោះគុណនៃបត្រៃរតមេប្រពុទ្ធរតព្រះធម្មរតនិងព្រះសង្ឃរតដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រៃដល់ក្រៃលែងនិងសូមនមស្ការចំពោះបតិរាអនុត្តរគ្រប់ព្រះអង្គគ្រប់ពុទ្ធអារាមទាំងអស់ដោយសេចក្តីគោរពកោតក្រៃនិងសូមនមស្ការកណ្ដាគុណចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅក្នុងទីនេះនិងចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ទាំងក្នុងនិងក្រៅប្រទេសណាដែលបានស្ដាប់នៅការផ្សាយនៅបធរចេញអំពីកម្មវិធីព្រំអវេរធរនៃធម្មទានណាដោយសេចក្តីរាប់អានផងដែរទាំងទាំងថ្ងៃម្សិលមិញយើងបានសិក្សាហើយទាំងអំពីអនុពពីកថាទី1និងទី2ណាទី1និយាយអំពីទានណាទី2ហ្នឹងនិយាយអំពីសិលណាចំណែកឯនៅក្នុងថ្ងៃនេះណាយើងខ្ញុំគណៈអាត្មាភាពនឹងលើកយកនៅអនុពពីកថាទី3គណៈទីមកសំដែងនឹងប្រគេននឹងចែកជូនដល់ញាតិញោមពុទ្ធបរិស័ទគ្រប់គ្រប់ទាំងអស់ណាបានជាការសន្តិនឹងបានជាគ្រឿងប្រទីបណាបំភ្លឺនៅបញ្ញាណាអនុពពីកថាទី3នេះព្រះអង្គសម្ដែងអំពីឋានសួគ៌ណាឋានសួគ៌នេះនឹងតេតសក្កសក្កហ្នឹងគឺសម្ដៅដល់ឋានសួគ៌ណាញាតិញោមគ្រាន់តែលើកពាក្យថាឋានសួគ៌ហ្នឹងគឺជាកន្លែងដែលសម្បូរសំអាតហើយណាអ្នកធ្វើបុណ្យមិនថាសម័យព្រះសម្មាសម្ពុទ្ធឬក៏សម័យយើងទេប៉ុន្តែតែងតែធ្វើបុណ្យឲ្យទានរក្សាសិលនិងប្រាថ្នាឋានសួគ៌ណាណាដូចជាសម្លាញ់របស់ឧបាសិកាវិសាខាទាំងដែលរក្សានៅឧបោសថសិលតែណារក្សានៅអបោសតសិលហើយនឹងណាមានទាំងក្មេងណាមានទាំងចាស់អញ្ចឹងណារក្សានៅអបោសតសិលនឹងឯដល់ប្រាថ្នារក្សាហើយនឹងមហាបាសិកាវិសាខានឹងក៏សួរថាមើលមនាលអ្នកក្មេងៗណាសួរក្មេងៗនឹងថាថាអ្នករក្សាសិលនឹងប្រាថ្នាអីដែរណាពួកក្មេងៗហ្នឹងក៏ប្រាប់ថាបបិទ្ធអ្នកជាម្ចាស់ខ្ញុំណារក្សានៅអបោសតសិលហ្នឹងឯងគឺប្រាថ្នាចង់បានប្តីនឹងឲ្យឆាប់ឆាប់ណាតែនៅក្នុងព្រះវិន័យអើព្រះបាលីលោកសម្ដែងថាសូមឲ្យបានឆាប់ទៅកាន់តកូលខាងប្តីណានិយាយឲ្យងាយយល់ងាយស្ដាប់គឺសូមឲ្យឆាប់បានប្តីឆាប់ឆាប់ណាណាមកចំណែកឯចាស់ចាស់នោះមហាបាសិកានឹងក៏សួរទៅសួរថាមើលអ្នកដែលមានវ័យចំណាស់ចំណាស់នេះរសារនៅអបោសុតនឹងតើប្រាថ្នាអីដែរណាតើណាអ្នកជាចាស់ចាស់នោះបើណាក៏បានឆ្លើយប្រាប់ថាខ្ញុំរសារនៅអបោសុតសិលនឹងសូមឲ្យខ្ញុំនឹងឯងបានទៅកើតក្នុងឋានសួគ៌ណាស់ទើបមហាបាសិកាហ្នឹងលន់មាត់ថាអឺមនាលអ្នកទាំងអស់នេះឯង
ប្រាថ្នាសុទ្ធតែជារបស់កបិចកបុកនឹងប្រាថ្នាត្រឹមតែតែឋានសួគ៌នឹងព្រះពុទ្ធសិលតែសិលនឹងគឺជាគុណជាតិអាចញ៉ាំងឲ្យសម្រេចដល់ព្រះនិព្វាននេះណោទៀតនឹងសីលេនិន្ទពុតੰយន្តិណាសិលនឹងអាចណាញ៉ាំងឲ្យបុគ្គលអ្នកប្រព្រឹត្តរក្សានៅក្នុងសិលនឹងអាចឲ្យដល់ព្រះនិព្វានប៉ុន្តែអ្នកទាំងអស់នោះឯងរក្សានៅអបោសុទ្ធសិលប្រាថ្នាត្រឹមតែបានប្តីប្រាថ្នាត្រឹមតែឋានសួគ៌នឹងឋានសួគ៌នេះវាក៏ជារបស់ដែលជាគួរប្រសើរហើយណាសម្រាប់យើងជាមនុស្សនឹងប៉ុន្តែបើជាព្រះអរិយបុគ្គលនឹងលោកពិចារណាថាឋានសួគ៌នេះឯងក៏ជារបស់មិនទៀងដែរក៏ជារបស់មិនទៀងដែរវាប្រព្រឹត្តទៅនៅក្នុងការវិនិច្ឆ័យវាប្រព្រឹត្តទៅនៅក្នុងការប្រែប្រួលណានឹងអញ្ចឹងអ្នកប្រាថ្នាត្រឹមតែឋានសួគ៌ក៏មិនជាអ្វីដែរប៉ុន្តែនៅក្នុងការប្រាថ្នាឲ្យបាននៅឋានសួគ៌ហើយក៏បីប្រព្រឹត្តធម៌នៅក្នុងឋានសួគ៌ទៀតនឹងអញ្ចឹងការណាបើប្រព្រឹត្តធម៌នៅក្នុងឋានសួគ៌នឹងបានសម្រេចមគ្គផលនៅក្នុងឋានសួគ៌ព្រះបរមសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងព្រះអង្គតែងតែសម្ដែងឲ្យឃើញអំពីគុណប្រយោជន៍ឬក៏គុណតម្លៃនៃការបដិបត្តិជួនកាលការបដិបត្តិរបស់យើងបដិបត្តិល្អប្រសើរកាយក្រៃលែងប៉ុន្តែប្រាថ្នាត្រឹមតែរបស់ថោកទាបអញ្ចឹងវាមិនល្អណាវាមិនសមរម្យទៅនឹងតម្លៃនៃការបដិបត្តិណាដូចជាភិក្ខុ3អង្គទៅភិក្ខុ3អង្គលោកបានបួសជាភិក្ខុហើយប៉ុន្តែលោកខ្វល់ខ្វាយតែរឿងទៅពីទៅផ្ដេសផ្ដាសមិនបានខ្វល់ខ្វាយនៅក្នុងការបដិបត្តិធម៌ប្រព្រឹត្តនៅព្រហ្មចរិយាធម៌ទេនឹងមានមហាបាសិកាម្នាក់លោកគាត់នឹងណាតែតែដាក់បាតភិក្ខុ3អង្គនឹងឯងជារឿយឬជារៀងរាល់ថ្ងៃណាគាត់នឹងមានការប្រព្រឹត្តធម៌តឹងរឹងរបស់គាត់ណាទៀតណាប្រព្រឹត្តតឹងរឹងរបស់គាត់រហូតដល់គាត់អស់អាយុទៅនឹងគាត់បានទៅកើតឯឋានទេវលោកជាន់ទី2ខ្ញុំនឹងបានទៅកើតនៅជាន់ទី2ដែរនឹងចំណែកឯភិក្ខុ3ព្រះអង្គនឹងបានទៅកើតត្រឹមតែជាន់ទី1ណាឋានសួគ៌ជាន់ទី1គឺចាតុមារិយកាចំណែកបាសិកានឹងឯងបានទៅកើតដល់ឋានតាវតឹងឃើញទេទើបបាសិកានឹងឯងពិចារណាមើលឃើញថាតើខ្លួននឹងឯងបានបង្កើតឋានសួគ៌ដោយផលបុណ្យអ្វីនឹងក៏ពិចារណារមួលនៅភិក្ខុនឹងទៀតទើបពិចារណាទៅឃើញថាខ្លួននឹងឯងបានដាក់បិណ្ឌបាតណាដាក់ចង្ហាន់បិណ្ឌបាតដល់ភិក្ខុ3ព្រះអង្គណាហើយធ្វើពិចារណាទៅមើលទៅឃើញថាភិក្ខុ3ព្រះអង្គនឹងឯងនឹងជាភេទដល់ដងអដំជាភេទដល់ប្រសើរប៉ុន្តែបានកើតត្រឹមតែឋានទេវលោកជាន់ទី1ចុះមកស្ដីឲ្យទៅចុះមកស្ដីឲ្យថាមើលលោកម្ចាស់ទាំង3ព្រះអង្គណាឆ្លាក់អនិយាយថាទេវបុត្រមើលទេវបុត្រទាំង3ព្រះអង្គតើលោកនឹងកាលនៅជាមនុស្សលោកលោកបានបួសជាពុទ្ធបរិស័ទហើយ
ណាអាឡ័យតខ្វល់ខ្វាយរឿងស្អីបានមិនប្រឹងប្រព្រឹត្តព្រហ្មចរិយាធម៌សោះនឹងទឹកពិខុពីព្រះអង្គជឿចិត្តទៅណាព្រះអង្គជឿចិត្តប៉ុន្តែទេវបុត្រទាំង3ព្រះអង្គនឹងបានបង្កើតគឺបានបរិវារណាស្រីទេវអប្សរហ្នឹងបានម្នាក់500ដែរទេណាម្នាក់500វា3អ្នកវាបាន1500អ្នកដែរបរិវារទេនឹងពេលបាសិកានឹងចូលទៅស្ដីឲ្យឈឺចិត្តណាពេលគាត់អបទេវបុត្រ2ព្រះអង្គនឹងឈឺចិត្តប្រឹងប្រព្រឹត្តប្រតិបត្តិធម៌នៅក្នុងឋានទេវលោកនឹងឯងរហូតដល់កើតនៅព្រហ្មលោកខ្ពស់បំផុតហើយប្រកបមកអទេវបុត្រមួយអង្គទៀតມັນបានឈឺចិត្តអីទេມັນបានប្រព្រឹត្តព្រហ្មចរិយាធម៌អីទៅតទៅទៀតនៅក្នុងឋានទេវលោកនឹងបាននៅតែកន្លែងត្រាហ្នឹងអាចបានទៅណាទេណាអញ្ចឹងកន្លែងណាក៏ដោយទីណាក៏ដោយទៅសម្រាប់យើងទាំងអស់គ្នានឹងគប្បីប្រព្រឹត្តនៅព្រហ្មចរិយាធម៌នឹងបន្តថាទីនោះគឺជាកន្លែងដែលណាมันល្អมันសំគួរដល់តណៈมันសំគួរដល់យើងដែរក៏ដោយប៉ុន្តែការប្រព្រឹត្តព្រហ្មចរិយាធម៌มันរើសទីកន្លែងទេទេនៅក្នុងទីណាក៏ប្រព្រឹត្តទៅបានអបរំបន្ទុំចិត្តទូមានកំចាត់ផងនៅនឹងអកុសលទាំងឡាយណាមានអកុសលសង្ខារជាដើមនឹងដែលប្រព្រឹត្តទៅជាចំណងរបស់មារណាជាអន្តៈរបស់មារណាអញ្ចឹងដល់តែយើងស្ថិតនៅក្នុងចំណងនៃមារអញ្ចឹងមិនបានរួចខ្លួនទៅនឹងអីទេវិលកើតវិលកើតណានៅរួចប្រែតិរឆាណាសូរកាយមនុស្សអញ្ចឹងទៅវិលចុះវិលឡើងវិលចុះវិលឡើងមិនបានទៅរកទីដល់អដងអដំមកកំពុងខ្ពស់ទេហ្នឹងអញ្ចឹងបើថាយើងបានណាដូចជាបព្វចិត្តអញ្ចឹងលោកបានផិតដល់ភេទដល់អដងអដំដល់ប្រសើរហើយនឹងឲ្យគួរតែញ៉ាំងណាជីវិតនឹងឲ្យប្រកដីឲ្យប្រសើរតទៅមុខទៀតនឹងញាតញោមមានការផ្ញើទៀនមានការគ្រប់បដិបត្តិចំពោះប្រសងយ៉ាងណានឹងប្រសងនឹងឯងក៏3ប្រព្រឹត្តប្រតិបត្តិឲ្យយ៉ាងនោះពីព្រោះបបទីយុធយិកាលោកឲ្យទៀនលោកប្រាថ្នាណាលោកតែងតែមានសេចក្តីប្រាថ្នានឹងប្រាថ្នានៅក្នុងឋានសួគ៌នឹងជាដើមឬក៏ប្រាថ្នាឲ្យញាតទាំងឡាយរបស់ខ្លួននឹងឯងបានរួចចាកទីដ៏ថោកទាបនឹងបានរួចចាកទីដ៏ថោកទាបណាហើយឋានសួគ៌នេះបើយើងណាសំដៅទៅនៅក្នុងមនុស្សសលោកណាមនុស្សសលោកហ្នឹងគិតថាឋានសួគ៌នឹងឯងគឺជាកន្លែងដ៏ប្រសើរណាស់ទេដូចជាអ្នកស្រុកស្រែជនបទតែងតែគិតថាទីក្រុងនឹងគឺជាកន្លែងដែលល្អជាកន្លែងដែលប្រសើរឆើតឆាយអ្នកណាក៏ប្រាថ្នាចង់មកនឹងប៉ុន្តែគាត់មិនបានដឹងថានៅក្នុងទីក្រុងនឹងឯងសម្បូរទៅដោយមនុស្សល្អនេះសម្បូរទៅដោយមនុស្សអាក្រក់សម្បូរទៅដោយមនុស្សពាលអត់បានដឹងទេកន្លែងណាដែលសម្បូរសំបាយកន្លែងនោះតែងតែមានទុកនេះកន្លែងណាដែលមានការសម្បូរសំបាយកន្លែងនោះតែងតែមានទុកទុកមានច្រើនប្រការណាស់នឹងទុកពីព្រោះតែ
ការសប្បាយសេពគប់និងបាបប្រមិតជាដើមនឹងឯងពីព្រោះការសេពគប់នៅបាបប្រមិតនេះមិនមែនជាហេតុនាំឲ្យយើងចម្រើនទេទៀតនឹងគឺជាហេតុនាំឲ្យយើងនឹងឯងវិនាសទ្រព្យសម្បត្តិទៅវិញទេជួនកាលនឹងមិត្តភ័ក្តិបងភឿនជាដើមនឹងឯងមកសេពគប់យើងនឹងឯងប្រាថ្នាចង់បានតែប្រយោជន៍ពីយើងទេណាមិនដែលគិតថាចង់ជួយយើងជ្រុំជ្រែងយើងឲ្យរីកចម្រើនទេនឹងអញ្ចឹងយើងក៏បីពិចារណាទៅថាកន្លែងណាដែលសម្បូរសម្បាយកន្លែងនោះគឺជាកន្លែងដែលសម្បូរទុកកន្លែងណាដែលស្ងប់ស្ងាត់កន្លែងណាដែលសមគួរដល់ការប្រព្រឹត្តនិងការអប់រំចិត្តកន្លែងនោះគឺជាកន្លែងដែលសម្បូរទៅដោយសេចក្តីសុខនឹងដូចជាក្នុងវត្តអារាមជាទីស្ងប់ស្ងាត់សម្រាប់បព្វជិតអប់រំប្រព្រឹត្តនៅធម៌បដិបត្តិនៅធម៌សិក្សារៀនសូត្រនៅធម៌មានកម្ពីបត្រៃ3ដកជាដើមនៅក្នុងការប្រព្រឹត្តនៅក្នុងការបដិបត្តិនេះឯងគឺជាហេតុគឺជាដើមចមនឹងឲ្យយើងនៅអាចបាននៅប្រយោជន៍ដល់ដងដំនឹងនៅក្នុងការប្រព្រឹត្តនេះទៀតសតអាចញ៉ាំងឲ្យយើងបានកើតនៅក្នុងទេវលោកហើយប្រព្រឹត្តខ្លួនឲ្យល្អញ៉ាំងចិត្តអប់រំចិត្តប្រព្រឹត្តនៅក្នុងអានាបាណសតិភាវិនិច្ឆ័យជាដើមចម្រើននៅគុណឧទ្ធរថ្នាក់ណាមួយឲ្យបានទៅកើតដល់ព្រះនិព្វានក៏មានដែរនឹងអញ្ចឹងបើយើងមានការប្រព្រឹត្តមានការអប់រំល្អយ៉ាងនេះហើយកុំខ្លាចឡើយការបៀតបៀនអំពីអ្នកដទៃណាយើងមានទ្រព្យសម្បត្តិយើងតែងតែមានការភ័យខ្លាចអញ្ចឹងហើយប៉ុន្តែយើងប្រឹងប្រែងជញ្ជូនចេញឲ្យអស់ដើម្បីស្វែងរកនៅទីដ៏ប្រសើរហេតុឋានសួគ៌នេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាជាវត្ថុដ៏ប្រសើរសម្រាប់បុត្រជនក៏ពិតមែនតែយើងក៏គប្បីពិចារណាថាឋានសួគ៌ក៏មិនមែនមានសុទ្ធតែទេវតាឡោះឡោះណាទេវតាក៏មានការច្រណែនគ្នាដែរណាក៏មានចិត្តជាអកុសលដែរទេវតាដែលមានចិត្តបាបក៏មានដែរដូចជាទេវតាមួយអង្គដែលរក្សាខ្លោងទ្វារឲ្យលោកសិទ្ធិអនាថបណ្ឌិតពេលដែលលោកសិទ្ធិអនាថបណ្ឌិតនឹងឯងថ្វាយទៀនដល់ណាព្រះភិក្ខុសង្ឃមានព្រះសម្មាសម្ពុទ្ធជាដើមតែថ្វាយទៅរហូតដល់គាត់នឹងឯងថ្វាយទៀនអស់ហ្នឹងរហូតដល់គាត់នឹងឲ្យទៀនចំពោះសមណព្រាហ្មណ៍នឹងឯងមានតែបាយចុងកនឹងជ្រុណានៅក្នុងប្របាលីលោកសម្ដែងថាមានតែបាយចុងអង្គនឹងជ្រុជាគម្រប់ពីរនឹងអញ្ចឹងមានតែបាយចុងអង្គនឹងជ្រុនឹងទេនឹងគាត់ធ្វើទៀនរហូតដល់អស់ពីខ្លួនណាទើបទេវតាទេវតាទៅជាមច្ឆាទិដ្ឋិណាទេលោករសាដល់ខ្លងទ្វារនឹងពីព្រោះលោកនៅលើខ្លងទ្វារនឹងពេលដែលឃើញព្រះសម្មាសម្ពុទ្ធឬក៏ព្រះភិក្ខុសង្ឃនឹងនិមន្តមកនឹងលោកចុះណាពីព្រោះទេវតានឹងឯងមិនមែនអាចមានគុណធម៌អាចនៅលើព្រះសម្មាសម្ពុទ្ធឬនៅលើព្រះភិក្ខុសង្ឃដែលអ្នកមានសិលបរិសុទ្ធបានទេណាអញ្ចឹងទៅឃើញព្រះសម្មាសម្ពុទ្ធឬក៏ព្រះភិក្ខុសង្ឃលោកនិមន្តមកយ៉ាងឯងតែទៅចុះអញ្ចឹងទៅទៅចុះឡើងចុះឡើងទៅវាធុញវាកើតនៅទឹកតែអក្រក់ក៏ទៅប្រាប់លោកសិទ្ធិពេលយប់ណាលោកសិទ្ធិលោកជាអនាគាជាសោតាបានបុគ្គលទៀត
ជាព្រះអរិយបុគ្គលណាអញ្ចឹងទៅពេលយប់ទៅប្រាប់លោកសិទ្ធិទៅទៅមានពលឺណាចូលទៅដល់បន្ទប់លោកសិទ្ធិលោកសិទ្ធិសួរអ្នកណាហ្នឹងទេវតាក៏ឆ្លើយថាខ្ញុំជាទេវតាលោកសិទ្ធិអឺអ្នកឯងនៅណាខ្ញុំរាសាដល់ខ្លោងទ្វាររបស់លោកសិទ្ធិហ្នឹងហើយអ្នកឯងមកទៅមានការអីនឹងទៅទេវតានឹងប្រាប់ថាខ្ញុំមកប្រាប់លោកសិទ្ធិថាឈប់ធ្វើទានចំពោះព្រះសម្មាសម្ពុទ្ធនឹងភិក្ខុសង្ឃទៅពីព្រោះតែការធ្វើទាននឹងអត់ប្រយោជន៍ទេឃើញទេលោកសិទ្ធិឲ្យទានឲ្យទានយូរយូរទៅអស់អត់មានអីបរិភោគសោះណាចឹងទៅលោកសិទ្ធិថាឲ្យវិញមកថាអ្នកឯងនេះជាបុគ្គលបាបជាបុគ្គលមច្ឆតតិជាបុគ្គលអាក្រក់ជាបុគ្គលពាលអ្នកឯងហេតុអីបានមកថាឲ្យព្រះបិតារបស់យើងក៏ដេញទេវតានឹងចេញទៅថាអ្នកឯងចាប់ពីថ្ងៃនេះទៅទៅរកកន្លែងឯណានៅបានក៏នៅចុះយើងឈប់ឲ្យនៅលើក្លោងទ្វាររបស់យើងនឹងហើយនឹងណែអញ្ចឹងទៅពេលដែលទេវតាបានត្រូវលោកសិទ្ធិនឹងដេញអញ្ចឹងទៅរកសុំកន្លែងផ្សេងទៅសុំកន្លែងផ្សេងនៅសុំមិនមិនបានទេពីព្រោះកន្លែងមួយមួយគឺសុទ្ធតែមានទេវតារបស់គេគង់នៅគេថែរក្សាណាគេសុទ្ធតែមានកន្លែងនៅគឺស្រួលបួលណាហ្នឹងពីព្រោះទេវតានីមួយនីមួយដែលតែកើតឬក៏មានកន្លែងស្នាក់នៅអាស្រ័យហ្នឹងសុទ្ធតែដោយសារណាផលបន់ដោយខ្លួនហ្នឹងឯងបានណាសន្សំមកអញ្ចឹងណាចឹងទៅទេវតាហ្នឹងក៏ចេះតែដើររកកន្លែងសុំផ្សេងផ្សេងសុំបានសោះពឹងទេវតាមួយក៏មិនហ៊ានទេវតាមួយទៀតក៏មិនហ៊ានណាចឹងទៅត្រោប៉ាន់ទៅត្រោប៉ាន់ប៉ាន់ប្រាប់ថាបើអ្នកឯងចង់ទៅសុំកន្លែងលោកសិទ្ធិអាណាតបណ្ឌិតនឹងនៅវិញអ្នកឯងធ្វើតាមខ្ញុំអ្នកឯងនឹងអាចដើរប្រមូលទ្រព្យទាំងឡាយទាំងអស់ណាដែលគេជំពាក់លោកសិទ្ធិនឹងហើយគេនឹងយកមកសងលោកសិទ្ធិទាំងអស់មកវិញណាថ្ងៃមួយទៀតទ្របទាំងឡាយដែលត្រូវលិចទៅដោយទឹកជាដើមក្តីនឹងអ្នកឯងនឹងឯងចូលប្រមូលយកទៅដាក់ពេញឃ្លាំងអញ្ចឹងទៅទេវតានឹងធ្វើតាមទៀតទេវតានឹងធ្វើតាមអញ្ចឹងនឹងទៅសុំលោកសិទ្ធិនៅវិញណានឹងក៏ដឹងទោះកំហុសនឹងសារភាពចំពោះនឹងលោកសិទ្ធិអនាថបណ្ឌិតអញ្ចឹងទៅក៏លោកសិទ្ធិនឹងអនុញ្ញាតឲ្យនៅវិញនឹងក៏បានសារភាពចំពោះលោកសិទ្ធិថាខ្លួននឹងឯងឈប់ពូពាក្យអាក្រក់ណែឈប់មួយបង្កាច់លោកសិទ្ធិហើយឈប់ហាមឃាត់ហើយនឹងឲ្យលោកសិទ្ធិធ្វើទៀនឬក៏ធ្វើអីក៏ធ្វើចោះនឹងអនុមោទនាត្រេកអរតាមនឹងឯងនឹងទេវតាទាំងខ្លាំងក៏មិនមែនជាចិត្តល្អចឹងដែរញាតិញោមហើយញាតិញោមមួយចំនួនក៏ទៅពឹងទេវតាយ៉ាងពឹងទេវតាឲ្យជួយទៅណាពឹងទេវតាឲ្យជួយនឹងទេវតាពេលខ្លះជួយទៅខ្លួនឯងមិនបានដែរហ្នឹងណាយើងមិនមែនជាចោលទេវតាទេណាទេវតាពេលខ្លះក៏ជួយខ្លួនឯងអត់បានដែរឃើញទេវតាដែលអាត្មាបានសម្ដែងមិញ
ទេវតាដែលអាត្មាបានសម្ដែងមិញទៅពឹងគេគេមានជួយណាណាគេអត់ជួយណាអញ្ចឹងគេថាយើងពេលដែលយើងទៅពឹងទេវតាពេកយើងភ្លេចនៅក្នុងការប្រព្រឹត្តដើម្បីបានប្រយោជន៍ដល់ប្រសាហ្នឹងហើយនៅក្នុងសម័យបច្ចុប្បន្ននេះញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ឲ្យទានតែងតែប្រាថ្នាណានៅឋានសួគ៌ក៏ពិតមែនហើយចង់បានឋានសួគ៌ក៏ពិតមែនហើយប៉ុន្តែមុននឹងយើងបាននៅឋានសួគ៌យើងគួរបីឋានកសាងនៅឋានសួគ៌សម្រាប់ខ្លួនឯងឋានសួគ៌កសាងសម្រាប់ខ្លួនឯងនេះយ៉ាងម៉េចរក្សាសិលដូចបានសម្ដែងមកហើយឲ្យទៀននេះហើយគឺជាពុបអេតនៃការបាននៅឋានសួគ៌ឋានសួគ៌នៅក្នុងបច្ចុប្បន្នពាក្យថាឋានសួគ៌មួយម៉ាត់នេះប្រែមកថាជាកន្លែងដែរសប្បាយណាកន្លែងដែលសម្បូរសប្បាយទៅដោយអាហារទិព្វណាហ្នឹងនេះប្រែន័យយល់ទៅកន្លែងដែលសម្បូរសម្បាយទៅដោយសម្បត្តិដ៏ជាទិព្វហើយដល់តែឃើញថាអ្នកចង់បាននៅឋានសួគ៌ដោយឃើញឋានសួគ៌នឹងឯងសម្បូរទៅដោយសម្បត្តិដ៏ជាទិព្វអញ្ចឹងក៏គិតប្រាថ្នាចង់បានណាការបាននៅសម្បត្តិដ៏ជាទិព្វនេះអ្នកណាក៏ប្រាថ្នាចង់បានដែរអាយុវែងយឺនយូរប៉ុន្តែនៅក្នុងឋានសួគ៌នីមួយនីមួយអាយុមិនស្មើគ្នាទេទៀតណាមានឋានសួគ៌ខ្លះហ្នឹងក៏អាយុវែងអញ្ចឹងទៅឋានសួគ៌ខ្លះទៀតហ្នឹងក៏អាយុខ្លីយ៉ាងទៅណាមិនមែនស្មើគ្នាទាំងអស់ហើយណាឋានសួគ៌ណាណាអញ្ចឹងការប្រព្រឹត្តការបដិបត្តិរបស់យើងនឹងចង់បានឋានសួគ៌មួយណាណាចង់បានឋានសួគ៌មួយណាឋានសួគ៌នេះបើយើងប្រព្រឹត្តឲ្យគិតតែពីចង់បាននៅឋានសួគ៌នេះមកជារបស់ខ្លួនណាផ្លេចនៅការបំពេញនៅបន់នៅកសលនេះមិនមែនជាហេតុនាំឲ្យយើងបានឋានសួគ៌ទេព្រះសម្មាសម្ពុទ្ធបានសម្ដែងឲ្យថាយើងធ្វើអ្វីក៏ដោយកុំប្រាថ្នាតែផលប្រយោជន៍ណាគប្បីធ្វើនៅក្នុងបច្ចុប្បន្ននេះឲ្យបានច្រើនជាមុនសិនមែនទេគឺត្រូវប្រព្រឹត្តត្រូវបដិបត្តិយ៉ាងណានៅក្នុងបច្ចុប្បន្ននឹងឯងឲ្យវាល្អឲ្យប្រសើរសិនសំប្រាថ្នានៅឋានសួគ៌ហើយដល់យើងគិតតែប្រាថ្នាពីឋានសួគ៌ប្រាថ្នាពីឋានសួគ៌ភ្លេចទៀតភ្លេចការបំពេញភ្លេចការបដិបត្តិនៅក្នុងបច្ចុប្បន្នហ្នឹងណាដូចនៅក្នុងផតតករតិសោតណាផតតករតិសោតហ្នឹងព្រះសម្មាសម្ពុទ្ធបងត្រង់សម្ដែងអំពីកាល3ទៅអតីតកាលបច្ចុប្បន្នកាលនិងអនាគតកាលបងសម្ដែងថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលកុំគិតពីអនាគតណាចូលកុំគិតពីអតីតអ្នកប្រឹងប្រព្រឹត្តអ្នកប្រឹងប្រតិបត្តិតែនៅក្នុងបច្ចុប្បន្នប្រព្រឹត្តនៅក្នុង
បច្ចុប្បន្ននេះជារឿយរឿយឲ្យល្អប្រសើរទៅនោះអនាគតនឹងល្អប្រសើរមែនទេហើយអនាគតរបស់យើងវាគង់តែនឹងឲ្យទេវាយើងប្រព្រឹត្តល្អទៅវានឹងឲ្យផលជាល្អនឹងបើយើងប្រព្រឹត្តមិនល្អវាឲ្យផលមិនល្អទេទេណាមានឲ្យផលជាវិបាកនឹងឲ្យផលជាទុកអីជាដើមអញ្ចឹងទៅគណៈណាថ្ងៃនេះគឺបានសម្ដែងបានមួយទៀតគឺអំពីឋានសួគ៌ណានឹងចូលដល់មួយទៀតសម្ដែងអំពីទុះរបស់កាមទៀតទុះរបស់កាមហៅថានឹងអតិនវៈណាអតិនវៈហ្នឹងបាននិយាយថាសម្ដែងអំពីទុះរបស់កាមទុះរបស់កាមនេះគឺសម្ដែងទៅដល់ការប្រាថ្នាមិនចេះចប់មិនចេះហើយនឹងឲ្យដល់ពេលដែលឲ្យផលមកវិញជាលំបាកជាទុកទុះរបស់កាមនេះមិនមែនសម្ដែងណាទៅដល់ការប្រាថ្នាត្រេកអរចំពោះស្ត្រីតែម្យ៉ាងទេទាំងតែការមេកាមៈទីនេះគឺសម្ដែងទៅដល់សេចក្តីប្រាថ្នាហ្នឹងមានការមេតណ្ហាជាដើមការមេកាមៈនេះប្រែតែប្រាថ្នាដែរប៉ុន្តែប្រាថ្នាជាវត្ថុខាងក្រៅទាំងណាជាវត្ថុខាងក្រៅមានការមគុណារម្មណ៍ជាដើមចំណែកឯតណ្ហាក៏ប្រែថាសេចក្តីប្រាថ្នាប៉ុន្តែនេះវាជាប្រាថ្នាខាងក្នុងគឺសម្ដៅទៅកិលេសជាទូលោភៈណាវាជាទូលោភៈលោភៈហ្នឹងក៏ប្រែថាប្រាថ្នាដែរណាក៏ប្រែថាបាប្រាថ្នាដូចគ្នាប៉ុន្តែលោភៈនេះឯងគឺជាការប្រាថ្នាដែរជាទូអកុសលនឹងអញ្ចឹងបើសម្ដែងទៅដល់កាមៈដែលបងសម្ដែងអំពីទូរបស់កាមនៅក្នុងសម័យបច្ចុប្បន្ននេះឯងអ្នកមានសេចក្តីប្រាថ្នានៅក្នុងទ្រព្យសម្បត្តិអ្នកមានសេចក្តីប្រាថ្នានៅក្នុងប្រពន្ធកូនរបស់អ្នកដទៃមានច្រើនមែនទែននឹងអ្នកប្រាថ្នានៅក្នុងប្រពន្ធកូនរបស់អ្នកដទៃសេពសន្តិវៈប្រព្រឹត្តខុសដាច់នៅកាមេជាដើមពីព្រោះថាអ្នកប្រាថ្នានៅក្នុងកាមដូចជាការប្រព្រឹត្តខុសនៅក្នុងប្រពន្ធកូនអ្នកដទៃជាដើមនេះឯងវាគឺជាកម្មបដមួយស្ថិតនៅក្នុងកាយកម្មណាជាកម្មបដទី3ទៅស្ថិតនៅក្នុងកាយកម្មណាកាមៈកាមៈនេះគឺជាសេចក្តីប្រាថ្នារបស់ពុទ្ធជនទេទាំងនឹងពាក្យថាកាមៈមួយម៉ែត្រណាគឺការប្រព្រឹត្តខុសនៅក្នុងកាមណាការប្រព្រឹត្តខុសនៅក្នុងកាមនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងទៅដល់អគ្គមនិយឋានវត្ថុណាគឺសម្ដៅទៅដល់ជាទីដែលមិនគូសេព20ចម្ពោះណាគឺការមិនគប់3ប្រព្រឹត្តខុសឬក៏មិនគប់3ប្រព្រឹត្តកន្លងចំពោះស្ត្រី20ចម្ពោះឬក៏20ភេទហ្នឹងណា20ប្រភេទហ្នឹងណា20ប្រភេទមានយ៉ាងម៉េចទី1មានតរខេតាស្ត្រីដែលមានតាគេគ្រប់គ្រងរយៈសាស្ត្រីដែលមានឪពុកម្ដាយអឺស្ត្រីដែលមានម្ដាយអត់ឪពុក
តែមានម្ដាយទាំងឯងគឺជាមេគ្រូសាជាអ្នកគ្រប់គ្រងរក្សាហ្នឹងទី2បេតរកេតាស្ត្រីដែលមានឪពុកគ្រប់គ្រងរក្សាមិនមានម្ដាយតែមានឪពុកគ្រប់គ្រងរក្សាទី3មេតាបេតរកេតាមានទាំងឪពុកមានទាំងម្ដាយគ្រប់គ្រងរក្សាទី4ភិតរកេតាស្ត្រីដែលមានបងប្រុសឬក៏ប្អូនប្រុសគ្រប់គ្រងរក្សាទី5ភគិនីរកេតាភគិនីរកេតានេះគឺសំដៅដល់មានបងស្រីឬក៏ប្អូនស្រីនឹងឯងមើលថែរក្សាហ្នឹងទី6ញាតិរកេតាស្ត្រីដែលញាតិគ្រប់គ្រងរក្សាគឺសំដៅត្រង់ញាតិទាំង7សន្តានញាតិទាំង7សន្តាននេះបើយើងរាប់គឺមានណារាប់ចាប់7ឪពុកម្ដាយរបស់យើងណាចាប់ពីឪពុកម្ដាយរបស់យើងទៅលើ3ទៅក្រោម3ឬក៏គេរាប់មួយទៀតដែរចេះញាតិការទាំងឡាយទាំង7សន្តាននេះសំដៅទៅដល់ខាងអនាគតនឹងអតីតដែលយើងចាំណាទី7ទី7ហ្នឹងគឺកោតរកេតាស្ត្រីដែលតកូលគ្រប់គ្រងរសាតកូលនេះគឺសំដៅដល់ខ្សែស្លាយណាដូចទៅហៅថាមិនត្រូវម្ដាយឪពុកនឹងស្លាប់ចោលអស់ប៉ុន្តែញាតិនឹងឯងឬក៏តកូលណាមួយនឹងដែលត្រូវជាសាច់ញាតិទៅត្រូវជាខ្សែស្លាយនឹងឯងយកមកគ្រប់គ្រងរសាទី8ធម្មរកេតាស្ត្រីដែលធរគ្រប់គ្រងរសាធរគ្រប់គ្រងរសានេះគឺសំដៅដល់សង្ឃណាសំដៅដល់សង្ឃគ្រប់គ្រងរសាដូចជាណាស្ត្រីមកនៅក្នុងវត្តជាដើមណាជាដូនជីជាដើមក្តីតែមានសង្ឃគ្រប់គ្រងរសាឬក៏យើងអាចនិយាយមួយទៀតទៅបានថាត្រូវពួកក្រុមណាមួយដែលគេគ្រប់គ្រងរក្សាណាទៀតតែចំពោះស្ត្រីទាំង8ពួកនេះណាទាំង8ពួកនេះបើមានបរោះណាមួយទៅសេពសន្តិវៈឬក៏ប្រាថ្នាប្រព្រឹត្តឲ្យកន្លងនោះឯងដាច់តែខាងប្រុសទេទៀតខាងស្រីនឹងអត់ដាច់តែកាមេណាហ្នឹងដាច់តែខាងប្រុសទេនឹងដល់ទី9មានសារកេតាស្ត្រីដែលគេដណ្ដឹងទុកហើយនឹងទី10នឹងសបរិតនឌីស្ត្រីដែលគេលាក់ទុកនៅក្នុងផ្ទះ11ធនៈគីតាស្ត្រីដែលគេទិញដោយទ្រព្យទី11ឆន្ទវាសនីស្ត្រីដែលទៅនៅរួមជាមួយនឹងបរោះណាមួយតែឲ្យស្ម័គ្រចិត្តណាទី13ភោគៈវាសនីស្ត្រីដែលនៅរួមជាមួយនឹងបរោះណាដោយឃើញថាឃើញគេមានទ្រព្យស្រុកស្ដំអញ្ចឹងទៅក៏ទៅនៅរួមជាមួយគេណាទី14ណាបដវាសនីស្ត្រីដែលនៅរួមជាមួយនឹងបរោះណាមួយដោយអំណោយណាដោយអំណោយនេះគឺដោយគាត់ថាគេមានសម្ពត់ឬក៏មានអំណោយទិញទួអញ្ចឹងទៅគេឲ្យណាមានអំណោយទិញទួអញ្ចឹងទៅគេឲ្យគេឲ្យហ្នឹងទៅក៏ទៅនៅជាមួយគេឬក៏មិនបានទៅនៅជាមួយគេតែប៉ុន្តែគេចាត់ទុកថាស្ត្រីនោះឯង
នៅក្រោមការផ្ដល់នៅសម្ភារៈរបស់ណាអ្នកឲ្យនឹងឯងណាទី11ទី15ទៀតគឺតទងនឹងអោតបកគីនីណាគឺសម្ដៅទៅដល់ស្ត្រីដែលញាតបានរៀបចំតាមច្បាប់ប្រពៃណីហើយក៏បានណាលោកដៃនឹងឯងចូលទៅក្នុងផ្ទាល់ទឹកលោកដៃចូលទៅក្នុងផ្ទាល់ទឹកណាយល់ព្រមជាមួយគ្នាហើយទី16នឹងអោភៈតៈចំបដាគឺស្ត្រីដែលបរោះណាជួយដាក់ទំនូលជួយដាក់ទំនូលដូចជាអោជាដើមណាពីលើក្បាលហ្នឹងឯងក៏មិនអាចប្រព្រឹត្តក្លងបានទី17ទាស័យភរិយាស្ត្រីដែលបរោះយកអ្នកបម្រើមកធ្វើជាភរិយាកម្មការិនីភរិយាណាស្ត្រីដែលជាកម្មការិនីតែបរោះយកមកធ្វើជាភរិយា19ណាធិជាអដាស្ត្រីដែលសេនាឬក៏ទាហាននឹងឯងចាប់មកបានណានៅពេលដែលធ្វើសង្គ្រាមឈ្នះណាទី20ណាមហោតិកាស្ត្រីដែលបរោះណាលាក់ទុកនៅក្នុងកន្លែងណាមួយហើយក៏បានកំណត់ឬក៏បានតាំងទុកនឹងទៅរួមសង្វាសម្ដងមកការណាហ្នឹងឬក៏ថាជាសាហាយជាស្មន់អញ្ចឹងដែរទៀតនឹងអញ្ចឹងស្ត្រីនឹងឯងក៏មិនគួរប្រព្រឹត្តកន្លងដែរមិនគួរប្រព្រឹត្តកន្លងទេណាស្ត្រីប្រព្រឹត្តហ្នឹងប៉ុន្តែមកប្រព្រឹត្តកន្លងដាច់ទាំងពីរស្រីក៏ដាច់ប្រុសក៏ដាច់ណាដាច់កាមេទេទៅក្នុងសិលទី3ហ្នឹងឯងហ្នឹងណាអញ្ចឹងទោះរបស់កម្មមានច្រើនណាស់ទៀតទោះរបស់កម្មឲ្យផលណាឲ្យផលយ៉ាងម៉េចឲ្យផលធ្លាក់ទៅនរកទៅទៀតឬក៏កើតជាតិណាណាហ្នឹងឯងបើបានកើតមកជាមនុស្សហើយបើកើតមកជាមនុស្សឬជាមនុស្សខ្ទើយហ្នឹងឯងណាតែបើកើតជាស្រីជាស្រីទេត្រូវគេរំលោភហ្នឹងដូចជាព្រះអានន្ទព្រះអានន្ទហ្នឹងធ្លាប់ប្រព្រឹត្តខុសនៅក្នុងកាមហ្នឹងដែរតើទៀតណាកាលពីអតីតជាតិលោកកើតជាបន្តលោកធ្លាប់កើតជាខ្ទើយក៏លោកធ្លាប់កើតនឹងធ្លាប់កើតជាស្រីក៏លោកធ្លាប់កើតកើតជាស្រីនឹងត្រូវគេរំលោភអស់500ជាតិណាកើតជាតិនីមួយនីមួយនឹងឯងសិតតែត្រូវគេរំលោភនឹងគ្រប់500ជាតិអញ្ចឹងទៅអញ្ចឹងទោះរបស់កាមនឹងឯងវាឲ្យផលអញ្ចឹងទេណានឹងបើសំដៅទៅដល់សេចក្តីប្រាថ្នាផ្សេងផ្សេងទៀតមានរូបមានសំឡេងមានក្លិនមានរសមានសម្ផស្សមានផោតតពៈអីជាដើមណាការប្រាថ្នានៅក្នុងរូបឃើញរូបគេល្អប្រាថ្នាចង់បានណាប្រាថ្នាចង់បានជាកាមដែរណាជាកាមដែរប្រាថ្នានៅក្នុងសំឡេងចង់បានសំឡេងល្អឃើញគេសំឡេងគេពិរោះណាឃើញសំឡេងគេល្អអញ្ចឹងទៅគឺចង់បានសំឡេងហ្នឹងមកដែរណាប៉ុន្តែចង់បានសំឡេងហ្នឹងយ៉ាងម៉េចទៅកែណាទៅកែសំឡេងឬក៏ប្រឹងបាត់បិទសំឡេងឲ្យយ៉ាងណាចិត្តហើមអញ្ចឹងទៅណាអាហ្នឹងការប្រាថ្នារបស់មនុស្សយើងណាណាអញ្ចឹងការប្រាថ្នារបស់មនុស្សយើងនឹងឯងមិនចេះឈប់ឈរមិនចេះឆ្អែតចោលទេទេកើតមកជាបុត្រជនប្រាថ្នាមួយហើយចង់ប្រាថ្នាមួយទៀតប្រាថ្នាមួយទៀតចង់បានមួយទៀតអញ្ចឹងការប្រាថ្នាជាបន្តបន្តនេះសេចក្តីប្រាថ្នាអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សំដែងឲ្យយើងនឹងឯងឲ្យឃើញអំពីទោសរបស់កាមណា
ទោសរបស់កាមពីព្រោះព្រះសម្មាសម្ពុទ្ធណាព្រះអង្គទ្រង់ស្វែងយល់ឃើញអំពីទោសរបស់កាមនឹងច្រើនណាស់ទើបបានព្រះអង្គទ្រង់លះបង់នៅកាមនេះគឺសេចក្តីដែលប្រាថ្នានៅក្នុងរាជសម្បត្តិប្រាថ្នានៅក្នុងប្រពន្ធកូនជាដើមក្តីនឹងគឺព្រះអង្គលះចោលអស់ហើយក៏ព្រះអង្គមកសាងបព្វជិយាសាងបព្វជិយាដើម្បីស្វែងរកនៅមកទោះឲ្យឃើញអំពីទោសរបស់កាមនឹងពីព្រោះទោសរបស់កាមនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនៅក្នុងធម្មចក្រវត្តនសូត្រព្រះអង្គសម្ដែងថាជាហីណាធម្មីណាស់ជាធัวថោកទៀតបោថុចនិកោជាធัวរបស់ពុទ្ធជនអនិយោមិនមែនជារបស់ព្រះអរិយាអនត្តសញ្ញតោប្រព្រឹត្តទៅមិនមែនជាប្រយោជន៍ឃើញនេះព្រះអង្គទ្រង់សម្ដែងអញ្ចឹងណាអញ្ចឹងគឺព្រះអង្គឃើញថាពេលដែលព្រះអង្គសម្ដែងធម្មចក្រវត្តនសូត្រនឹងព្រះអង្គទ្រង់សម្ដែងប្រកាសឲ្យឃើញនៅអរិយសច្ចអរិយសច្ចពិតពិតប្រកបណាដល់បញ្ញវគិភិក្ខុណាណាអញ្ចឹងពេលដែលព្រះអង្គទ្រង់សម្ដែងអំពីធម្មចក្រវត្តនសូត្រប្រកាសនៅអរិយសច្ចតែព្រះអង្គសម្ដែងអំពីអីទាំងខោភិក្ខុណាអីទាំងខោភិក្ខុណាភិក្ខុទាំងឡាយណាមនុស្សភិក្ខុទាំងឡាយធម៌នេះតថាគាត់បានសម្ដែងហើយបានត្រាស់ដឹងហើយណាបានន័យថាបញ្ញាកើតឡើងហើយចក្ខុកើតឡើងហើយវិញ្ញាណកើតឡើងហើយពន្លឺភ្លឺស្វាងកើតឡើងហើយដល់តថាគាត់ដែលពីមុនមកនោះមិនដែលធ្លាប់កើតមានដល់តថាគាត់សោះណាគឺព្រះអង្គប្រកាសថាពីមុនតថាគាត់មិនដែលសម្ដែងថាតថាគាត់នឹងអាចបានសម្រេចនៅធัวទេទើបព្រះអង្គទ្រង់សម្ដែងនៅធម្មចក្រវត្តនសូត្រនោះទើបព្រះអង្គសម្ដែងដល់បញ្ញវគិភិក្ខុនោះថាឥឡូវនេះតថាគាត់បានត្រាស់ដឹងនៅសម្មាសម្ពុទ្ធញាណហើយណាឃើញទេទើបព្រះអង្គសម្ដែងអំពីទោសរបស់កាមនោះថាការប្រព្រឹត្តទៅនឹងទោសរបស់កាមនោះមានទោសយ៉ាងម៉េចយ៉ាងម៉េចនឹងជាដើមណាជាធัวថោកទៀបនឹងថោកទៀបមែនតើណាពាក្យថាថោកទៀបប្រមាថនេះណាសម្បីតែក្មេងតូចនឹងក៏វាយល់ដែរពាក្យថាថោកទៀបប្រមាថនឹងបានន័យថាវាមិនថ្លៃមិនថ្លៃធ្នូមិនឧត្តុង្គឧត្តមជាធัวថោកទៀបអារបស់ណាថោកគឺជារបស់ដែលគេកវាត់ចោលមែនទេឬក៏របស់ដែលគេឲ្យទៅទេណានឹងដូចជាគេលក់របស់របរអីជាដើមក្តីគេឲ្យទៅទេអានឹងរបស់ព្រីនឹងបើនេះថារបស់នោះវាថោកហើយមិនគេឲ្យនោះណានឹងអញ្ចឹងពេលដែលព្រះធម្មានពភិបងទ្រង់ប្រកាសនៅអរិយសច្ចៈព្រះអញ្ញាកោដញ្ញៈនឹងបានត្រាស់ដឹងធម៌មុនគេនឹងរត់ជាបន្តបន្តជាបន្តបន្តទៅទៀតនឹងទើបណាបានសម្រេចនឹងមានព្រះវបពផតិយៈអសិជិមហានាមអីចឹងជាដើមណាទៀតតែបានសម្រាប់ជាបន្តបន្តអញ្ចឹងទៅណាពីខោទាំងឡាយដែលបានបួសចេញចាកអំពីផ្ទះនឹងមកតាមព្រះអង្គណាស្វែងរកនមោគធរដែលចេញចាកកាមនេះដោយស្វែងយល់ឃើញថាកាមនឹងឯងគឺជារបស់ដែលមិនគួរប្រាថ្នាណាជារបស់ដែលយើងនឹងឯងមិនគួរគប់រោគជាពិសេសគឺបព្វជិតទៅបព្វជិតនឹងឯងគឺមិនសម្ដៅដល់សម័យព្រះសម្មាសម្ពុទ្ធទេគឺសម្ដៅទៅដល់យើងបច្ចុប្បន្ន
បព្វជិតទាំងឡាយហ្នឹងឯងពេលណាដែលចេញបួសហើយមិនគប្បីប្រាថ្នានៅក្នុងរបស់របរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាជារបស់ថោកទាបនេះបើថាចង់បានទេសឹកទៅវិញរកទៅទីការប្រាថ្នាហ្នឹងនៅក្នុងភេទជាបព្វជិតហ្នឹងគប្បីប្រព្រឹត្តអប់រំធម៌ប្រព្រឹត្តធម៌ណាសិក្សានៅធម៌របស់ព្រះសម្មាសម្ពុទ្ធឲ្យល្អឲ្យប្រសើរទៅណាកុំឲ្យតែលាចាក់នៅសិក្ខាបត់ទៅវិញគេនិយាយគេស្ដីឲ្យថាយើងនឹងបានបួសបានរៀនដែរប៉ុន្តែធ្វើខ្លួនមិនល្អណាហ្នឹងពេលដែលយើងបានបួសបានរៀនហើយយើងក៏បីប្រព្រឹត្តខ្លួនឲ្យល្អទៅទៅណាក៏បីប្រព្រឹត្តខ្លួនឲ្យល្អទៅណាឲ្យសឹកទៅវិញឲ្យគេឃើញតម្លៃនៃអន្តិតណាឃើញតម្លៃនៃនៅលោកសង្ឃនេះណាឃើញតម្លៃរបស់លោកសង្ឃដែលកំបួសណាចេញចាក់ពីផ្ទះមកចេញចាក់ពីផ្ទះនឹងឯងគឺប្រឹងប្រែងណាស្វែងរកនៅចំណេះណាយើថាมันបានស្វែងរកនៅព្រមចារយៈធម៌ដ៏ឧត្តមឧត្តមយ៉ាងណាក៏ដោយប៉ុន្តែស្វែងរកនៅចំណេះណាពីព្រោះនៅក្នុងដែលយើងចេញចាក់ការមកនេះណាចេញចាក់នៅសេចក្តីប្រាថ្នាទាំងឡាយទាំងពួងនៅក្នុងភាពជាកហេវៈនេះគឺប្រាថ្នាយកចំណេះដឹងចេះទៅវិញនឹងបើមិនបានជានៅលោករហូតទេមិនបាននៅជាប្រសងរហូតទេសឹកទៅវិញក៏មានចំណេះទៅក្នុងខ្លួនធ្វើជាអាចារ្យគណៈកម្មការនៅក្នុងបណ្ដាវត្តណាណាមួយនឹងឯងបញ្ញាបញ្ញុលណែនាំគាត់ទៅណាឲ្យឃើញអំពីតម្លៃរបស់អ្នកបួសណាឃើញតម្លៃអំពីរបស់បុគ្គលដែលចេញចាកកាមណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឃើញប្រយោជន៍នៃការដែលចេញចាកកាមនឹងហើយទើបព្រះអង្គទ្រង់សម្ដែងឲ្យលះបង់ចោលហើយទោសរបស់កាមនេះមិនដែលឲ្យយើងនឹងបាននៅសេចក្តីសុខមិនដែលឲ្យយើងបាននៅសេចក្តីចម្រើននេះណាគឺទោសរបស់សេចក្តីប្រាថ្នាការប្រាថ្នាចង់បានមួយហើយក៏ប្រាថ្នាចង់បានមួយទៀតប្រាថ្នាចង់បានមួយទៀតប្រាថ្នាចង់បានជាបន្តបន្ទាប់ដូចជាការប្រាថ្នានៅក្នុងភពណាការប្រាថ្នានៅក្នុងភពព្រោះសេចក្តីប្រាថ្នានេះព្រះសម្មាសម្ពុទ្ធបានសម្ដែងថាជាការប្រាថ្នាដែលជាប់ជំពាក់នៅក្នុងភពមានភវៈសម្បត្តិណាកាមភពរូបភពអរូបភពជាដើមគឺជាសេចក្តីប្រាថ្នាប្រព្រឹត្តទៅនៅក្នុងភពទាំងអស់ដែលថាมันមានភពណាមនុស្សលោកហៅថាជាភពមួយដែរណាក៏ជាភពមួយដែរអញ្ចឹងការប្រាថ្នាពីមួយជាតិទៅមួយជាតិពីគណៈមួយគណៈទៅមួយគណៈនឹងឯងវាជាហេតុនាំឲ្យយើងនឹងឯងមិនបានចេញចាកអំពីសេចក្តីប្រាថ្នារបស់យើងទេពីព្រោះសេចក្តីប្រាថ្នារបស់យើងតែងតែប្រាថ្នាអញ្ចឹងទេតណ្ហាណាការដែលយើងមាននៅការជួបជំពាក់ច្រើននៅក្នុងទ្រព្យសម្បត្តិការដែលយើងជួបជំពាក់ច្រើនទៅលើរបស់ទាំងឡាយដែលនៅក្នុងខ្លួនវាមិនមែនល្អសម្រាប់យើងទេទៀតមនុស្សខ្លះមានការប្រាថ្នាហួសហេតុពេកធ្វើឲ្យអន្តរាយដល់ខ្លួនដូចជាព្រះបាទបន្ទាទុ
ព្រះបាទមន្ទាតុនឹងលោកប្រាថ្នាច្រើនណាស់ទៀតប្រាថ្នាច្រើនយ៉ាងម៉េចលោកប្រាថ្នានៅក្នុងមនុស្សលោកនឹងគឺប្រាថ្នាដណ្ដើមរាជទៀតដណ្ដើមរាជមនុស្សលោកព្រះបាទមន្ទាតុនឹងឯងគ្រប់គ្រងទាំងអស់រហូតទៅដល់គ្រប់គ្រងនៅឋានថាវតឹងទៀតណាពីព្រោះកាលនោះអាយុរបស់មនុស្សវើញទៀតច្រើនមែនទេរហូតដល់10000ឆ្នាំទេអាក៏ភ្លេចហ្នឹងប្រហែល10000ឆ្នាំប៉ុន្តែដឹងថាដល់10000ឆ្នាំអញ្ចឹងទៅមនុស្សនឹងឯងមានអាយុវែងមានអាយុច្រើនអញ្ចឹងព្រះបានមន្ទាតុនឹងលោកប្រាថ្នាគ្រប់គ្រងនៅក្នុងឋានមនុស្សសត្វលោកឲ្យគ្រប់គ្រងទាំងអស់លោកយើងគ្រប់គ្រងដល់ឋានទេវលោកលោកគ្រប់គ្រងទៀតលោកមានអំណាចខ្លាំងណាស់ទេនឹងអញ្ចឹងថាសេចក្តីប្រាថ្នារបស់សត្វលោកដែរមិនចេះឆ្អែតចន់ណាទេនឹងសកទេវរាជប៉ិនសោយរាជអស់ជាច្រើនអង្គក៏លោកនៅមិនទាន់អស់អាយុណាឃើញទេសេចក្តីប្រាថ្នារបស់មនុស្សអញ្ចឹងទេនឹងអញ្ចឹងយើងនេះដែលជាពុទ្ធជនទាំងអស់គ្នាសត្វតអ្នកប្រាថ្នាចង់បាននៅសេចក្តីសុខណាអ្នកខ្លះមានគុណធម៌ប្រព្រឹត្តអប់រំសីលល្អប្រសើរទៅប្រាថ្នាដល់ព្រះនិព្វានណាអ្នកខ្លះឲ្យទានច្រើនរក្សាសីលច្រើនក៏ប្រាថ្នាត្រឹមឋានសួគ៌ប៉ុន្តែយើងក៏គប្បីដឹងដែរថាទានការប្រាថ្នារបស់យើងមិនមែនសុទ្ធតែជាបានសម្រេចទេណាណាមិនមែនសុទ្ធតែបានសម្រេចទាំងអស់ទេពេលខ្លះកាមនេះវាជាហេតុនាំឲ្យយើងបាននៅសេចក្តីទុកផងសម្ដែងណាកាមតោជាយទេភៈយ៉ាងកាមតោជាយទេសោកោកាមតោពុពមត្តសៈណដ្ឋិសោកោកតោភៈយ៉ាងភ័យទាំងឡាយកើតមកអំពីកាមកាលណាបើយើងមានសេចក្តីប្រាថ្នាពោលគឺកាមនឹងច្រើនភ័យទាំងឡាយនឹងឯងរមែងកើតឡើងយើងប្រាថ្នាចង់បានរបស់គេគេនោះក៏នឹងចង់បានរបស់យើងវិញគេឃើញយើងមានគេឃើញយើងឧត្តមឧត្តមគេឃើញយើងប្រសើរគេក៏មានចិត្តចង់បៀតបៀននឹងយើងដែរណាមែនទេសេចក្តីសោកទាំងឡាយក៏កើតមកអំពីកាមណាសេចក្តីសោកទាំងឡាយដែលកើតមកអំពីសេចក្តីកាមសេចក្តីប្រាថ្នានេះកាលណាបើយើងប្រាថ្នាមិនបានសម្រេចឬក៏យើងប្រាថ្នានៅរបស់នោះហើយបានមកល្អហើយណាប៉ុន្តែដល់ថ្ងៃក្រោយស្រាប់តែវិនិច្ឆ័យទៅវិញណាវិនិច្ឆ័យទៅវិញណាដូចជាស្រឡាញ់ពេញចិត្តនៅក្នុងប្រពន្ធកូនម្ដាយឪពុកភរិយាស្វាមីជាដើមប្រាថ្នានឹងឃើញថាស្រឡាញ់ពេញចិត្តទេស្រឡាញ់ពេញចិត្តហ្នឹងពីព្រោះប្រាថ្នាចង់បានកូនក៏បានកូនមកហើយប៉ុន្តែដល់បានកូនមកហើយហ្នឹងស្រាប់តែកូនហ្នឹងវាស្លាប់ទៅឃើញសេចក្តីសោកកើតឡើងហ្នឹងណាសេចក្តីសោកកើតឡើងអញ្ចឹងឃើញទេសេចក្តីសោកហ្នឹងមិនទៅណាឆ្ងាយពីយើងទេហើយយើងមិនបាច់តន្ទឹងថាអូសេចក្តីថ្ងៃណាសេចក្តីសោកនឹងមកកាលណាបើយើងមានកាមគឺសេចក្តីប្រាថ្នានឹងច្រើនសេចក្តីសោកនឹងឯងរមែងកើតមកយើងក៏ច្រើនដែរវុប្រមត្តសៈណដ្ឋិសោកោកតោប
ភ័យយ៉ាងបើយើងមិនមាននៅសេចក្តីប្រាថ្នាពលគឺកាមនឹងទេភ័យទាំងឡាយក៏មិនមានណាសេចក្តីសោកទាំងឡាយនឹងក៏មិនមានឃើញទេអត់មានសោះនឹងកាមតោវុមតសៈណាបើកាមមិនមានទេសេចក្តីសោកនឹងភ័យក៏មិនមានដែរនឹងអញ្ចឹងបើយើងសម្ដែងទៅធម៌ព្រះសម្មាសម្ពុទ្ធបងថ្មែងអត់មានឆ្ងាយអំពីយើងទេទេគឺនៅចិត្តចិត្តយើងនៅក្បែរក្បែរយើងប៉ុន្តែយើងមិនបានទៅរកឃើញណាវាអត់ណាទេវាអត់បញ្ញានៅក្នុងការពិចារណាពីព្រោះយើងទាំងអស់គ្នានឹងឯងសិតតែជាអ្នកមាននៅមង្សៈចក្ខុណាមើលឃើញដោយភ្នែកតែប៉ុណ្ណោះអត់មានបញ្ញាចក្ខុដោយព្រះសម្មាសម្ពុទ្ធឬក៏ដូចជាព្រះអរិយបុគ្គលមានព្រះអរហន្តជាដើមព្រះអរហន្តជាដើមលោកពិចារណាឃើញលោកពិចារណាឃើញអញ្ចឹងទៅលោកប្រព្រឹត្តលោកបប្រតិបត្តិធម៌លោកអប់រំធម៌អប់រំកាយវាចាចិត្តរបស់ខ្លួននឹងឯងដោយការពិចារណាដូចជាការអង្គុយសមាធិនឹងចម្រើននៅវិបស្សនាចម្រើននៅសមថកម្មដ្ឋានអីជាដើមអប់រំកាយណាអប់រំកាយហើយអប់រំចិត្តណាដល់អប់រំចិត្តឃើញយូរយូរទៅចម្រើនវិបស្សនាជារីរីទៅឃើញថារបស់ទាំងអស់នោះឯងមិនមានសោះណាដូចជាការចម្រើនអំពីអាកាសណាអាកាសធាតុការចម្រើនអំពីអាកាសធាតុនឹងចម្រើនថាអាកាសមិនមានទីបំផុតអាកាសមិនមានទីបំផុតអាកាសអនន្តោអាកាសអនន្តោអាកាសមិនមានចន្លោះអាកាសមិនមានទីបំផុតដល់យើងពិចារណាយើងចម្រើនអញ្ចឹងជារឿយរឿយអញ្ចឹងទៅចិត្តយើងស្ងប់អត់មានជាប់ចម្ពាក់នឹងប្រពន្ធកូននឹងទ្រព្យសម្បត្តិនឹងទាសៈទាសីទេនឹងអត់មានជាប់ចម្ពាក់អញ្ចឹងទេអញ្ចឹងពេលនេះអារម្មណ៍របស់យើងនឹងឯងវាឆ្លាស់ល្អទេដូចជាថ្មបានអានជាភើកមួយណាគាត់នឹងនៅអូស្ត្រាលីទេគាត់នៅអូស្ត្រាលីគាត់ឈឺទាបនឹងស្លាប់ហើយទេហើយគាត់មានការខ្វល់ខ្វាយច្រើនអំពីទ្រព្យសម្បត្តិរបស់គាត់នោះផងចឹងទៅគាត់ឈឺគាត់ថានៅសល់តែមួយអាទិត្យនេះគាត់នឹងស្លាប់អញ្ចឹងគាត់ក៏ទៅភ្នំអន្តរៈកាលនោះព្រះតែព្រះគ្រូសំបុនធឿនណាព្រះកេតុមាលាណាកេតុមាលាសំបុនធឿនហ្នឹងលោកនៅមានវិជ្ជាឡើយទេអញ្ចឹងទៅទៅជួបលោកទេទៅជួបលោកលោកឲ្យចម្រើនណាលោកឲ្យធ្វើវិបស្សនាណាកំណត់ដង្ហើមចេញចូលនឹងនឹងអប់រំចិត្តទៅណាអញ្ចឹងទៅលោកគាត់នឹងឯងខំប្រឹងណាចម្រើននៅកម្មដ្ឋានដកដង្ហើមចេញចូលនឹងឯងនឹងគិតថារបស់សូនរបស់ទទេរបស់សូនរបស់ទទេអញ្ចឹងទៅនឹងគាត់មិនមែននិយាយទេនិយាយលឺទេទេគាត់ណានឹកនៅក្នុងចិត្តសមាធិឲ្យអប់រំនៅក្នុងចិត្តគិតថាគាត់មានអាយុនៅមិនយូរអញ្ចឹងទៅគាត់ខំប្រឹងណាកំណត់ដង្ហើមចេញចូលទៅអារោគទាំងឡាយនៅក្នុងខ្លួននេះពីព្រោះពេទ្យគេប្រាប់គាត់ថាគាត់នឹងមិនអាចរស់នៅបានទេអាយុរបស់គាត់ចិត្តអស់នៅជា7ថ្ងៃទៀតណាអញ្ចឹងគាត់ដឹងអញ្ចឹងគាត់ក៏គាត់ថាគ្មានអ្វីជាទីពឹងទេមានតែបទធរទេ
ណាគាត់លះបង់ចោលទាំងអស់ត្រាស់ទ្រព្យសម្បត្តិណាប្តីរបស់គាត់គាត់ជាមនុស្សស្រីណាប្តីរបស់គាត់កូនភាសាជាដើមណាគាត់លះចោលអស់អញ្ចឹងទៅគាត់ប្រឹងអប់រំអញ្ចឹងណាប្រឹងអប់រំអញ្ចឹងទៅគាត់ចេះតែមានអារម្មណ៍ពេលដែលគាត់អនុវត្តហើយហ្នឹងគាត់ចេះតែមានអារម្មណ៍ថាស្បើយទៅទៅណាចេះអប់រំយូរទៅរោគហ្នឹងវិជ្ជាណាណាដល់រោគវិជ្ជាហ្នឹងទើបគាត់ដឹងថាព្រះធម៌ដែលព្រះដ៏មានវិភាកបងសម្ដែងហ្នឹងពិតជាមានអនុភាពអាចកម្ចាត់រោគបានណាពីព្រោះរោគខ្លះវាកើតពីចិត្តណាដែលជាដូចជារោគ stress អីជាដើមរោគស្មុគស្មាញអីជាដើមហ្នឹងឯងវាកើតពីវាកើតនៅក្នុងចិត្តរបស់យើងណាណាគិតច្រើនព្រួយបារម្ភច្រើនហ្នឹងវាកើតនៅក្នុងចិត្តហ្នឹងអញ្ចឹងពេលដែលយើងណាបានអប់រំយោធព្រះសម្មាសម្ពុទ្ធមកដាក់នៅក្នុងចិត្តអនុវត្តតាមធម៌របស់ព្រះដ៏មានវិភាកអញ្ចឹងទៅយើងឃើញថាវាល្អទេទេវាប្រសើរទេទេហ្នឹងប្រសើរណាស់ទេហ្នឹងអញ្ចឹងឃើញថាព្រះអង្គសម្ដែងមកហ្នឹងមិនមែនថាដូចជាសម្ដែងអំពីទានគិតតែពីឲ្យទានសម្ដែងពីសិលគិតតែពីរសាសិលមិនគិតអីនោះទេគិតដែរណាទ្រព្យសម្បត្តិហ្នឹងក៏គិតដែរវាព្រោះយើងនៅជាបុត្រជនបានទៅជាព្រះអរិយបុគ្គលហើយព្រះអង្គមកឲ្យគិតទីទេអាហ្នឹងវាអស់របស់យើងហើយទេហ្នឹងអញ្ចឹងជាចុងក្រោយនេះអាក៏មានកំណាបមួយទេកំណាបមួយហ្នឹងមានសម្ដែងថាសុខណាស់ស្ងប់ណាស់ពេលបានយល់ច្បាស់ពីរឿងជីវិតដឹងថាក្នុងលោកមានសុខទុក្ខពិតតែមិនបានគិតជារឿងខ្លួនឯងអប់រំឲ្យដល់ទើបចិត្តស្ញប់លែងខ្វល់ប្រកាន់ហួងហែងប្រគល់រឿងរ៉ាវលើហេតុចាត់ចែងបច្ច័យតាក់តែងនឹងបានសុខស្ងប់សុខនេះប៉និតអាដាមពេកពិតជាងទ្របកំណត់អ្វីក៏ប្រសើរមិនស្មើនឹងសុខស្ងប់ដល់ទីបញ្ចប់នៅពេលរងចាំណាល្អណាស់ទីកំណាបនេះនឹងគឺតកតងអំពីសេចក្តីសុខសេចក្តីសុខនេះគឺសុខចិញ្ចាកាមទេសេចក្តីសុខចិញ្ចាកាមនឹងដល់ចិញ្ចាកាមអញ្ចឹងចិញ្ចាពីសេចក្តីប្រាថ្នាអញ្ចឹងយល់ឃើញថាយីវាសុខអីក៏សុខម្លេះណសុខអីសុខយ៉ាងណណាណាយីសុខទៅដល់សុខក្រៃលែងណាទៅសុខនៅក្នុងពុទ្ធោហ្នឹងណាហើយទៅសុខនៅក្នុងពុទ្ធោអញ្ចឹងទៅអារម្មណ៍ទាំងឡាយទាំងពួងវាអត់មកទៀតទេហ្នឹងវាមិនបានបញ្ចប់ជំពាក់ណាវាមិនបានមកធ្វើឲ្យយើងនឹងឯងស្មុគស្មាញឬក៏ក្រៀមក្រំអីទីតែទាំងនឹងចង្ការសម្ដែងមេពុទ្ធោប្រហែល2ថ្ងៃនេះបាន4ចំណុចទៀតនៅសល់1ចំណុចទៀតណានៅអនុពុពីកថាទី1និយាយអំពីទានកថាការពូលអំពីការឲ្យទានទី2សីលកថាការអំពូលការពូលអំពីសិលទី3សក្កិកថាការពូលអំពីឋានសួគ៌ទី4អតិនវកថាណាឬក៏កាមកថាការពោលអំពីទុះរបស់
កាណែនៅសល់មួយទៀតទៅសល់មួយទៀតទុកថ្ងៃក្រោយទៅនឹងពិព្រោះអស់ម៉ោងរយៈពេលការសម្ដែងណាមានតែមួយម៉ោងទៅណានឹងគឺសម្ដែងនេះជាចង់ឲ្យញាតិញោមពុទ្ធបរិស័ទទាំងឯងបានយល់នៅអ្វីដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គខំស្វែងរកមកណាព្រះអង្គខំសម្ដែងមកនេះមិនមែនជារឿងលេងឬមិនមែនជារឿងអត់ប្រយោជន៍ទេទៀតព្រះអង្គស្វែងរកធម៌និងស្វែងរកនៅមុខធម៌នេះព្រះអង្គព្យាយាមមែនទែនណាទៀតព្យាយាមព្រះអង្គគឺជាអគ្គដោបុគ្គលដ៏ប្រសើរនៅក្នុងលោកជាអ្នកស្វែងរកនៅសន្តិភាពនៅក្នុងលោកណាជាអ្នកស្វែងរកនៅសន្តិភាពនៅក្នុងលោកគឺនេះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងបងបំបត្តិចោលអស់តកោខ្សាត់តកោព្រាមតកោវេស័កតកោសុទ្ធៈអីបងព្រះចោលទាំងអស់ណាមិនឲ្យជោគជំពាក់នៅក្នុងមុខលំណែងមិនឲ្យជោគជំពាក់នៅក្នុងជាតិនៅក្នុងតកោហ្នឹងទេណាបងឲ្យលះចោលទាំងអស់ណាតែឃើញទេដល់ព្រះអង្គឲ្យលះចោលអស់អញ្ចឹងសេចក្តីសុខស្ងប់កើតឡើងទេអត់មានខ្វល់ខ្វាយណាអត់មានជោគជំពាក់នៅទ្រព្យរបស់ណាអត់មានណានឹងខ្វាយខ្វល់អំពីរបស់របរទាំងអស់នោះទេទេអត់មានសោះណាប្រឹងតែម្យ៉ាងទេប្រតិបត្តិនេះធម៌ផងសម្ដែងមកឲ្យថានឹងបដិវេធៈបដិបត្តិបរិយត្តិបរិយត្តិគឺការសិក្សារៀនសូត្រណាដល់បដិបត្តិបានដល់ការអនុវត្តអញ្ចឹងយើងបានអំពីបរិយត្តិទាំងឡាយទាំងពួងនឹងមកយើងយកមកបដិបត្តិណាបដិបត្តិគឺបដិបត្តិអនុវត្តនឹងហើយដល់បដិវេធៈគុណធម៌ដល់កំពង់ខ្ពស់អាចញ៉ាំងឲ្យយើងនឹងអាចបានសម្រេចនៅព្រះនិព្វានញ៉ាំងអកុសលធម៌ទាំងឡាយទាំងពួងនៅក្នុងសន្តានជម្រះចោលឲ្យអស់ចម្រើននៅកុសលដល់ចម្រើននៅកុសលយកកុសលនឹងឯងកំចាត់បងនៅអកុសលអញ្ចឹងទៅបានដល់នៅបដិវេធៈណាតបដិវេធៈវាជាគុណចិត្តកំចាត់បងនៅសត្រូវសត្រូវនេះគឺសំដៅទៅដល់កិលេសទាំងអស់ណាកិលេសទាំងអស់ដែលបៀតបៀនយើងនឹងឯងគណៈណាអញ្ចឹងបទទេសនាណាមានណាប្រមាណប៉ុណ្ណេះក៏សំខាន់តៃយុភ័យទូអំពីសំណាក់នៃកណាគុណចាស់ញាតិមុនបរិស័ទគ្រប់គ្រប់ទាំងអស់នឹងបានការអនុគ្រោះនឹងស្ថាបនាដូចជាការតម្រូវតទៅមុខទៀតនឹងប្រកខ្ញុំកណាធម៌ភាពនឹងមិនមែនជាទាំងអ្នកដែលមានបញ្ញាញាណដងដំច្បាស់ឯនោះទេគឺសិក្សាទៅតាមគម្ពីរពុទ្ធដីកានឹងដូចជាគ្នានឹងទេណានៅក្នុងគម្ពីរបៃតងនឹងដែលបានរៀនមកកម្បាលមកចេះចាំបាលមកនឹងឯងគឺលើកយកមកសំដែងណាចែកជាចំណេះដឹងដល់កាលណាលោកម្ចាស់ព្រមទាំងញាតិញោមពុទ្ធបរិស័ទណាគ្រប់រូបទាំងអស់ណាបានជាណាចំណេះដឹងណាចែករំលែកចំណេះដឹងគ្នាចំពោះធម៌នឹងមានប្រមាណប៉ុណ្ណេះក៏សូម
អនុមោទនាត្រេកអរទាំងអស់គ្នាសូមអនុមោទនា